ដរាលៈមុខម្ចាស់បាត់ Never Be Naap ឆ្នាំបដងគណៈកម្មការបានប៊ូតុងមាសទី1ពីកម្មវិធី Britain Ghostland បាទនាយកដបចម្រៀង Never Be Naap បាត់ចម្រៀងអមភាពយន្ត The Great Thesoman ទស្សនវិកជនមួយភាគធំប្រកាសជាធ្លាប់បានស្ដាប់ចែកជាមិនខានប៉ុន្តែមានមនុស្សប៉ុន្មានអ្នកបានដឹងថាម្ចាស់សំឡេងផ្ទាល់ប្រកាសរបស់បាត់នេះគឺជាអ្នកណានោះ ទីបំផុតម្ចាស់សម្ដែងពិតបណ្ដាច់ចិត្តបោះចំហៀងចូលប្រកួតនៅក្នុងកម្មវិធី British Got Talent ហើយអាចយកឈ្នះបេដងគណៈកម្មការនិងខ្ល ਾਇ តាជាម្ចាស់ប៊ូតុងមាសថែមទៀតផងសម្រាប់កម្មវិធីប្រកួតបច្ចេកទេសសមត្ថភាពដល់ Tom Britain's Got Talent ឆ្នាំ2022នេះបេក្ខជនច្រើនមានសមត្ថភាពផ្ល ্লাই ផ្លៃគ្នាជាច្រើនបានចូលរួមបង្ហាញសមត្ថភាពតាមជំនាញរីរៀងខ្លួននៅក្នុងនោះបេក្ខជនដែលមានសមត្ថភាពទេពកោសលផ្នែកច្រៀងនៅតែលេចធ្លោដល់ដែរ កាលពីថ្ងៃទី17ខែមេសា Channel YouTube របស់កម្មវិធីប្រគួតបានបង្ហោះវីដេអូប៉ៃខណេរីទទួលបានបូតុងមាសពី Amendada តាមរយៈសមត្ថភាពច្រៀងមុនបង្ហាញសមត្ថភាពសៃមុនបានសួរនាំខ្លះខ្លះទៅកាន់ប៉ៃខណេរីរូបនេះដោយនាងបានដឹងថាខ្លួនមានឈ្មោះថា Laurent Oret មកពីទីក្រុងញូវយ៉ក ហើយចំពោះមូលហេតុដែលខ្លួនហោះតាំងពីអាមេរិកមកកាន់ចក្រភពអង់គ្លេសប្រគួតដោយសារតែតារាមួយចំនួនធំដែលអ្នកនាងស្រឡាញ់ចោទចិត្តគឺជាតារាចម្រៀងអង់គ្លេសប៉ុន្តែរឿងនេះມັນគួរឲ្យភ្ញាក់ផ្អើលស្មើនឹងរឿងដែលប៉ៃខានរ៉េននេះរំលឹកថាមនុស្សជាច្រើនស្គាល់សម្លេងរបស់ខ្លួនតែមិនស្គាល់មុខព្រោះអ្នកនាងគឺជាម្ចាស់សម្លេងបទ Never Be Enough នោះឡើយអ្នកនាងបាននិយាយថាការដែលអ្នកនាងជាអ្នកចម្រៀងលាក់មុខធ្វើឲ្យអ្នកនាងមានអារម្មណ៍មិនសូវស្រណុកនៅក្នុងចិត្តនោះឡើយដូច្នេះនៅក្នុងរឿងត្រីនៃការប្រគួតអ្នក ដល់ល្បីខាងលើនេះមកច្រៀងនៅពេលដែលប៉ៃខាននារីវ័យ32ឆ្នាំរូបនេះបកស្រាយបတ်សំរៀងចប់ភ្លាមគ្រប់គ្នាមិនថាគណៈកម្មការឬអ្នកទេសនានៅក្នុង스튜디오នោះទេសូម្បីក្រៅឆោឡើងផ្ទះដៃអបអសាតឲ្យអ្វីដែលកាន់តែអស្ចារ្យនោះគឺអមេនដាមិនបានຕົកយូរនោះឡើយលោកស្រីបានចិចប៊ូតុងមាសឲ្យលរ៉ែនភ្លាមភ្លាមដូចគ្នាដែរដូច្នេះហើយសូមបញ្ជាក់ឲ្យឃើញថានារីសញ្ជាតិអាមេរិករូបនេះបានឡើងទៅកាន់វគ្គ লাই โซដោយស្ way ប្រវត្តិតែម្ដងសូមអរគុណចំពោះការគាំទ្រ Top News